បាទជម្រាបសួរប្រិយមិត្តនិងមិត្តទូរទស្សនិកជននៅក្នុងបណ្ដាញសង្គម Facebook បាទជាទីគោរពនិងជាទីរាប់អានខ្ញុំបាទសូមផ្ញើសេចក្ដីនឹករលឹកនេះទៅកាន់ប្រិយមិត្តនិងមិត្តទូរទស្សនិកជនបាទទាំងអស់គ្នាផងអរគុណចំពោះការចូលរួមទស្សនាវីដេអូខ្ញុំបាទនៅវីដេអូមុននោះគឺលោកអ្នកបានទស្សនានិងសម្ដាប់រួចមកហើយតកតងទៅនឹងបាទរថយន្ត Toyota Prius បាទនៅរដ្ឋកាលីហ្វ័រញ៉ានគឺត្រូវទទួលរងការចោទប្រកាន់ បាទគេហៅថាប្រព័ន្ធស្រីវេកាតាលិចបាទន័យថាប្រព័ន្ធកាត់បន្ថយជាតិពុលក្នុងបរិស្ថានហ្នឹងដោយសារតែនៅលើស៊ីម៉ាំងបាទរថយន្តហ្នឹងឬក៏ស្រីវេកាតាលិចហ្នឹងគឺមានបំពាក់នៅសារធាតុមានតម្លៃដូចជាផ្លាទីនបាទហើយនឹងសារធាតុផ្សេងៗទៀតបាទលោកអ្នកចង់ដឹងអាចទស្សនាវីដេអូមុនឥឡូវនេះគឺខ្ញុំនឹងលើកយកនៅរថយន្តហុងស៊ីបាទហុងស៊ីបាទយើងអាចថាហុងស៊ីហុងឈីនាំយកហុងឈី ស្រីថ្មីចុងក្រោយប្រភេទស៊ីដានទូវែងដល់ប្រណិតទៅកាន់ពីព័ត៌មានរបស់យើងស៊ីហៃអូតូសូបាទអញ្ចឹងរូបភាពដែលខ្ញុំកំពុងបង្ហាញដល់ប្រិយមិត្តនិងមិត្តទូទាំងអ្នកជំនាញនេះគឺជារថយន្តហុងឈីអេសិចបាទចង់ដឹងទេតើរថយន្តហុងឈីអេសិចតើមានគុណសម្បត្តិអ្វីខ្លះដូច្នេះតាមដានសម្ដាប់ទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាតោះ Let's go បាទរថយន្តនេះមានប្រវែងតួខ្លួនសរុបគឺ4940មីលីម៉ែត្រទទឹង3840មីលីម៉ែត្រកម្ពស់គឺ1480មីលីម៉ែត្រនិងប្រវែងកម្រៀតកង់មុខទៅកង់ក្រោយគឺ2920មីលីម៉ែត្រ សម្រាប់ការរចនារបស់ហុងឈីអេសិចនៅតែប្រើប្រាស់បណ្ណាតសញ្ញានិជិតបាទរបស់ក្រុមហ៊ុនជាប់ជាមួយនឹងចង្កៀងមុខរៀងស្រួចនិងឡូហ្គោអូកាត់នៅលើកម្រងម៉ាស៊ីននិងផ្នែកខាងក្រោយមានចង្កៀងប្រភេទ LED ជាមួយនឹងការរចនារាងជាអក្សរវាយបាទផ្នែកខាងក្នុងមានការរចនាផ្ដោតទៅលើប្រណិតភាពដោយផ្ទៃតាប្លូមានរាងកោងនិង រុំព័ទ្ធទៅនឹងភ្លើងលម្អក៏ដូចជាអេក្រង់កំសាន្តថៃស្គ្រីនបញ្ឈរដល់ធំនៅកណ្ដាលកុងស៊ុលបាទនៅកន្សូលបុកនៅឆ្នូកណ្ដាលហ្នឹងហើយលក្ខណៈផ្សេងទៀតបាទរួមមានការភ្ជាប់បណ្ដាញ 5G បាទអាចភ្ជាប់អ៊ីនធឺណិតបានកៅអីមានខ្យល់និងកាមេរ៉ាបាទចង្កូតបង្ហាញកម្ដៅអេក្រង់បង្ហាញលើកញ្ចក់និងសមត្ថភាពការបើកបរពាក់កណ្ដាលស្វ័យវត្តខារ៉ាស៊ីមី Autonomous Driving ផងដែរ តើតើនៅក្នុងម៉ាស៊ីនវិញរថយន្តនេះមានមកជាមួយនឹងជម្រើសម៉ាស៊ីនចំនួន 2 ប្រភេទរួមមានបាទម៉ាស៊ីនចំណុះ 2.0 L ប្រើប្រាស់ទៀតបោអាចផលិតកម្លាំងបាន 221 សេះនិងកម្លាំងរំលោះគឺ 440 ន្យូតម៉ែត្រម៉ាស៊ីនចំណុះ 2.0 L ប្រើប្រាស់ទៀតបោអាចផលិតកម្លាំងបាន 248 សេះនិងកម្លាំងរំលោះគឺ 340 ន្យូតម៉ែត្រម៉ាស៊ីនទាំងនេះភ្ជាប់ដោយប្រអប់លេខអូតូ 8 វគ្គផងដែរ សូមអរគុណចំពោះការទស្សនានិងសម្ដាប់នៅព័ត៌មានរបស់ខ្ញុំថ្ងៃនេះដែលនិយាយអំពីហុងស៊ីអេសិចបាទដែលលក់នៅក្នុងទីផ្សារប្រទេសចិនហើយបានតាំងពីព័រនៅស៊ីហៃអូតូសូផងដែរចំពោះតម្លៃនៅទីផ្សារចិនគឺតម្លៃ 27,940 ដល់ 34,740 មីលីឡានៅក្នុងទីផ្សារប្រទេសចិន អរគុណសម្រាប់ការចូលរួមទស្សនាក៏ដូចសម្រាប់នៅព័ត៌មានបាទក៏ដូចជាវីដេអូរបស់ខ្ញុំថ្ងៃនេះតកតងទៅនឹងរថយន្តបាទហើយជាចុងក្រោយដូចសពម្ដងគឺគ្រប់ជូនពរដល់ប្រិយមិត្តនិងមិត្តទូទាំងនៃជនអស់គ្នាឲ្យជួបតែសំណាងល្អមានសុខភាពល្អនិងមានសុវត្ថិភាពបាទកុំភ្លេចចូលរួមគ្រប់បច្ចារាចរផ្លូវគោកនៅក្នុងវិជានិច្ចកម្ពុជាឲ្យបានគ្រប់គ្រប់គ្នាបាទសវឹងកំបើកបោះបើកបោះកុំពិសាគ្រឿងសវឹងហើយមួយទៀតបាទលោកអ
rồi có bạn cả xin xin bạn học cũng hãy xong chui follow bạn chui like hay comment thằng cao nằm bay thì cũng thập nào cũng lại học cũng chụp phim bật tiếng học như để bạn chui like lòng nào bạn học cũng